នេះគឺជាប្រេងឆាសុខភាពគៀបស្រស់វិសុទ្ធរុក្ខាវត្ថុធាតុដើមពីរយ៉ាងដែលល្បីទូទាំងពិភពលោកនិងមានការដាំដុះដោយកសិករខ្មែរនោះគឺសណ្តែកដីនិងល្ងខ្មៅប្រេងសណ្តែកដីនិងប្រេងល្ងខ្មៅត្រូវបានទទួលស្គាល់និងចាត់ទុកជារូបមន្តនៃអាហារសុខភាពដ៏ពិសិដ្ឋវាសម្បូរទៅដោយសារធាតុខ្លាញ់ល្អជាកម្ចាត់ខ្លាញ់អាក្រក់នៅក្នុងរាងកាយសម្បូរទៅដោយវីតាមីននិងសារធាតុរ៉ែជាច្រើនចម្រុះសម្រាប់សុខភាព ការទទួលទានប្រេងសណ្តែកដីនិងប្រេងល្ងខ្មៅជាប្រចាំថ្ងៃអាចជួយដល់សុខភាពជាច្រើនដូចជាសម្រួលសរសៃឈាមជំនួយដល់សុខភាពបេះដូងប្រព័ន្ធរំលាយអាហារនិងបញ្ហាសន្លាក់ឆ្អឹងជំនួយខួរក្បាលទប់ស្កាត់ហានិភ័យនៃជំងឺលើសសម្ពាធឈាមពន្យាភាពចាស់ជាពិសេសជួយប្រឆាំងបញ្ហាម៉ារីជាដើមឈប់ប្រើប្រាស់ប្រេងឆានាំចូលដែលគ្មានប្រភពច្បាស់លាស់និងប្រេងឆាដែលអាចធ្វើឲ្យខូចសុខភាពងាកមកប្រើប្រាស់ប្រេងឆាគៀបស្រស់ថ្មីថ្មីវិសុទ្ធរុក្ខារបស់ For Element Organic ល្អចំពោះសុខភាពនិងជំនួយដល់សុខភាពថែមទៀតផងសុខភាពគឺជាទ្រព្យសម្បត្តិទី1គិតពីសុខភាពសូមជ្រើសរើសវិសុទ្ធរុក្ខាវិសុទ្ធរុក្ខាដំណក់ប្រេងពីកសិផលខ្មែរ។